យើងសូមឲ្យដួងវិញ្ញាណរបស់នាងទៅកាន់ភពភូមិដែលមានតែភាពស្ងប់ស្ងាត់ផងចុះកុំចងកម្មចងពៀរនឹងគ្នាអីអ្វីដែលយើងធ្វើទៅគឺយើងចាំបាច់ដើម្បីដោះលែងនាងឲ្យទៅកាន់ឋានសួគ៌បងសោកស្ដាយណាស់ដែលបងមិនជឿអូនមិនបាច់សោកស្ដាយទេព្រោះថាលោកមើលមនុស្សក្នុងផ្លូវល្អពេកតែបលោកគិតថាអ្នកដតីគេល្អចំពោះលោកជានិចតែយើងចេញដំណើរបន្តទេតាអូនទៅមុនទេព្រះធីតាម្ចាស់យាងព្រះមេអញចាប់ទៅទៅយើងជួនសង្ឃទេវីទៅអ៊ីនតប៉តបូរីបន្តមកទៀតយើងមានទូនាទីតាមរកក្របឃ្លីតឹមជាមួយនឹងប្អូនយើងទៀតយើងមិនទៅមិនទៅមិនបានទេយើងគ្មានពេលឯណាលេងជាមួយអញទីណាយើងត្រូវតាមរកប្អូនប្រុសរបស់យើងហើយចេះលោកដឹងទេថាប្អូនរបស់លោកនៅឯណានោះកាលពីយើងនៅក្មេងបងប្រុសរបស់យើងនាំយើងដើរអាណាថាគ្រប់ទីកន្លែងទោះជាមានទឹកហើយនឹងព្រៃភ្នំប៉ុន្តែជីវិតរបស់យើងគឺមានសក្តីសុខសប្បាយខ្លាំងណាស់ហើយយើងបានជួបនឹងនគរផ្សេងផ្សេងជាច្រើនមកដូចគ្នាទេមានយក្សទេមានណាមានទាំងយក្សមានទាំងមនុស្សមានទាំងស្រីស្អាតស្អាតស្អាតអើយស្អាតចុះលោកមកដល់របៀបណាទៅបើមានស្រីស្អាតស្អាតល្អល្អនៅក្បែរខ្លួនបែបនេះយើងត្រូវតែកាត់ចិត្តព្រោះបរោះដូចជាយើងនេះណាស្រីស្អាតជាទីពងរបស់បវរកញ្ញាស្រីស្អាតស្អាតច្រើនណាស់ចុះស្រីមួយទៀតនោះស្រីមួយមេរំខានទៅលោកទៅណាមិនរួចមែនទេមែនហើយទៅយើងទៅណាមិនរួចទៅមិនរួចទេអូយមិនរួចមែនទេអូយអូយអូនសម្លាញ់អូនសម្លាញ់អូយអូយអូយឈឺណាអូយអូនសម្លាញ់អូនសម្លាញ់មិនហ្នឹងចង់ទៅណាអូយមិនហ្នឹងអូនសម្លាញ់អូយស្លាប់ហើយអូយអូនសម្លាញ់មិនហ្នឹងមកអូយមិនហ្នឹងព្រះធីតាម្ចាស់យើងមកដល់សំពៅវិញហើយមែនហើយយើងចាំបានថាយើងឡើងសំពៅពីកំពង់ផែននេះអញ្ចឹងបងទៅនិយាយជាមួយម្ចាស់ទូដើម្បីសុំគេទៅអ៊ីនតប៉ាត់បូរីឈប់សិនយកមាសមួយដុំនេះទៅឲ្យអ្នកទូកទេដើម្បីជាការសងគុណដើម្បីទិញកន្លែងនៅក្នុងសំពៅទៅនគរអ៊ីនធើប៉ាតឈ្មោះអីឈ្មោះសនសុដាព្រះមេម្ចាស់អូយព្រះហើយមេដាជួយមើលថែផងណាព្រះមេម្ចាស់អូយស្អីគេសមមេរំខាននោះណានាងស្អាតដល់ហើយឯណាទៅ
ប់មែនអូយស្លាប់ហើយព្រះជាម្ចាស់អើយអើយនាងស្អាតដល់ហើយคร่ำเคร่งเร่งเรียนเพียรศึกษาเวทมนตราหมายแต่แก้แค้นบานอังกุยตั้งสัลพิเวณีศึกษาเวทมนต์ดำใบอ้อยคลางคลาขนมกาสองสักจำอำเภอดาลเกตเวดาลคลุนบันไดกระโบนเจ้าหนึ่งสองสักมันเอาหรือพดពីរឿងនេះឡើយបានជាខឹងខឹងគ្មានទីបញ្ចប់ស្ដេចនោះឲ្យគេសម្លាប់មើលងាយកិត្តិយសដែលជន់ឈ្លីបង្វល់ថៃខែវល់ត្រឡប់ទៅរកអតីតកាលដើម្បីខ្វេះបេះដូងឲ្យឈាមហូរចេញពីអោរានេះដឹងទេថាយើងជាអ្នកណាយើងជាមហេសីរបស់ព្រះអង្គសុទ្ធចក្រទោះជាព្រះស្វាមីរបស់យើងលើកស្ទួយឲ្យនាងខ្លាចជាព្រះមហេសីឯងយ៉ាងណាក៏ដោយប៉ុន្តែនាងគឺជាឆ្លើយសឹកចុះយ៉ាងម៉េចដែរព្រះមេម្ចាស់តែនាងឆ្លើយសឹកម្នាក់នេះមិនមែនចង់ធ្វើជាមហេសីឯងរបស់អ្នកណាទេឯនេះគួរតែកភ្លៀងណាសាក់មើលទៅបើជួបជាមួយមេដោះរបស់យើងណានាងនឹងខូចមុខអាចញ៉ាំទឹកគ្រឿងមិនបានអស់មួយជីវិតឯណោះយើងមិនឆ្ងល់ទេហេតុអីបានជាស្វាមីរបស់យើងចាញ់សង្គ្រាមត្រឡប់មកវិញទ្រង់ត្រូវមុនស្នេហ៍របស់ពួកស្រីមានល្បិចកលរស់ចម្ពុះខុសនគរខុសកលែងបានជាទ្រង់អកលាខ្លាឈប់ការធ្វើសង្គ្រាមមានឈ្នះមានចាញ់មិនតាក់ទងនឹងនាងម្នាក់នេះទេតែនាងគឺជាឆ្លើយសឹកព្រះអង្គមិនគួរលើកស្ទួយនាងឲ្យខ្លាចជាមហេសីគូបលាំងដូចជាខ្ញុំម្ចាស់ទេហើយបធូរអើយបញ្ជាទាហានឲ្យយកនាងទៅប្រហារជីវិតទៅយើងត្រូវទៅហើយដូនជីព្រមចារីនាងមិនកាត់គំនុំនៅក្នុងចិត្តការពិតទៅភាពស្នេហាលើសពីភាពជាបាទមិនក៏នាងកាត់បានយើងមានកម្មក្រាស់កម្មនោះនៅបាំងលើយើងដដែលយើងមិនអាចកាត់ការអលោះអាល័យចេញពីចិត្តយើងបានទេយើងត្រូវតែទៅព្រមចារីយើងមានគាថាមួយយើងនឹងបង្រៀនដល់នាងគាថាលើកចុងក្រោយគេថាលើកចុងក្រោយបើនាងបានសម្រេចមគ្គផលនេះហើយនាងនឹងឈានផុតភាពចងកម្មចងពៀហើយជីវិតរបស់នាងនឹងជួបតែសេចក្តីសុខមុនគេថានេះជាអ្វីទៅដូនជីមុនគេថានេះគឺមេត្តាព្រះធីតាម្ចាស់ទោះជារលោកមើលទៅដូចជាស្ងប់ស្ងាត់ប៉ុន្តែខ្ញុំម្ចាស់ខ្លាចមានរឿងដោយកាលពីលើកមុនការដែលសំពើបាយព្រះមេម្ចាស់គឺមិនខាច់មានអីទេម៉ែដោះតែមេឃមើលទៅស្លាស់ល្អណាស់មិនហើយមិនគួរមានព្យុះអ្វីទេលេចលេងតែថាស្អីទៅមេអំពិលគឺមានរឿងដែលស្មានមិនដល់អញចង់និយាយពីអីទៅហេតុដែលស្មានមិនដល់
าพญาลาพญาลาพญาลางอมรมเพยไอพญาลางพญาลางเฮ้ยเบลอเบลอไอใส่กี่อ่ะไอใส่เตี๋ยวไฮดักอ่ะโอ้โหให้เตี๋ยวไฮยัยเนี่ยในขนมครัวกบาร์บอสลูกอ่ะมันได้เกิดเรื่องละอคลาเตียหรือมวยอย่างมายะเตี๋ยวบดโต้ได้เยอะเอาแต่ออกลกใครสุกเรียนดูเมื่อตะเวนโดยจะคลายตะจีปะปุ่นรบกใครสุกเรียนเวนโดยจะโจทลงคณีตะบอกันเนี่ยไอ้ตายังกระทัวอย่าไปตื้อแน่ยังเต้าไตยังเต้าไตเฮ้ยเฮ้ยปุ่นเนียงเต้าจ้ะยังสมนายมันเองยังดังฐานเนียงใจจบใจจิ้มมีเนียงชับจุบจังจีเมียเอาเยิงเคลียมาเมียสดแม่เอ้ยเนียงจุบจีเมียเอาเยิงทลายสัมปบานเรื่องไอ้แต่เนียงจุบเมียเอาเยิงทลายชีวิตระบบปุ่นเนียงเหมือนบ้านหรือบุญยังไม่เยอะบ้านบ้านยังใครให้กรมโยกับบัดมาพิชงเยิงไอ้นะจำเยิงจุบเมียสดไอ้ลูกชับหลังเอาเรื่องหลังทึ่งโอ้ยมีจบมาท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 ีฉับลังฉับลังจ้าฮะจบมาทียิงเจ้าบ้านทีเยี่ยมเจ้าบ้านทีฉับลังฉับลังมาเฮ้ยยอมมันทีจบมันทีจบมันทีเยี่ยมเจ้าบ้านเยี่ยมเจ้าบ้านมีลูกจะมาให้เฮ้ยก็มีใจฉันจบมาจบมาจบมาบ้านมามันเจียงที่นิ่งสลับยังหนึ่งจบมีสตันลูกจบมาจบมาทิศจบมาจานมาบอกมันจังทีเนียงสลับจ้าเน่อาสมองมีมปลไอ้มาตามยังถวายเตียนเฮ้ยมีนไอเนี่ยมีนแต่เรื่องมันละอโดยจะเรื่องสบายจึงตับบ้านให้หนึ่งเรื่องรอยจมูกได้ไอ้มากรลางเตียนยังหนึ่งจนสังขารทีวีเตอร์อินทปัตบรียังเตอร์ได้ยังดังท่าอินทปัตบรีมีเรื่องจะบอกจะบ้าเรื่องจะบอกจะบ้าเลยไม่ความที่วิจะบอกจะบ้าตั้งไปอ้ายมองมันเลยนี่คือโปรตีนลูกเรากรอบคลีตเตอร์มันตอนคืนกรอบคลีตเตอร์ไหมไม่ให้ยังปรับได้บำนังละอ้อมาลูกเรากรอบคลีตเตอร์คืนให้เลือกหนึ่งปอนหนึ่งอ้อเรื่องปิบะปิบะไอ้ดังดอยระเบียบนะไอ้จะขมิ้นอันนัทธาฮึยิ่งตัวสังขารทีวีหล่อจริงกำเตอไอยอมมาเตี๋ยเมาจบเตี๋ยเมาจบอาจารย์จบอาจารย์มาเอายิ่งยิ่งจองบานอาจารย์ฉับหลังเมาเอาฉับหลังฉับหลังจบมาเตี๋ยจบมาเตี๋ยเมาเอาลื่นฉับหลังเมาโลกมีเมียฉันปนตายโลกอัดมีชีวิตรู้แต่มีประโยชน์ไอ้เต้เฮ้ยก็มีเยฉันจบมาเยอะมาจบมาจบมาบ้านไอ้ทุสัยฮะเฮ้ยใครสกเรียเฮ้ยใครสกเรียสังขารทีวีถอยจริงยังมันไปยึดจมูกไอ้ที่ยืนรถเตยจมูกหนึ่งเมียระบายยืงเมียเมียฉลาดนะเมียเออเฮ้ยฮะไอ้ใส่กี่ใส่กี่ฮะเมียมันรู้ตึกฮะอาไม่ก็รู้ตึกจังโอ้ยเมียมันรู้ตึกสำหรับคุณฮะช่วยดอกช่วยดอกพิบหลบล้นมันให้อาเจ้าในสลับโปรตการหลบล้นระบาวี
นี่บักขมิ้นเมียช่วยเต้นทำงานเวียเต้เวียปัจจัยอาจจะรัวบ้านสังขารทีวีปะโถปะโถปะโถตีได้เกิดเป็นข้าวแมนทั่วไอ้เจ้าด้วยสลับได้ดาวอ่ะทอมให้ปลุกแต่เพียบมันจะสกับสกอลเพียบมันจะชะไอ้บ้านมวยจังบ้านปีอ่ะนักเฮาเพียบพันเฮาสำหรับครูไอ้เด็กวิญญาณวิญจังเอ้ยเพียบจองกามจองปีเติบทั่วไอ้เทพดาเมินมันดูขนมเพลย์อากรออันนี้วิจิตรตัวตีระบายยืงยืงแต่ตัวมันเจี๊ยปีประอันยืงเติร์ดแต่เฟอร์กาออกลกเอาแบบบ้านสมรัยโอ้ยเตวดาเนี่ยออกลกฮะเงี้ยเด้ไอ้ยืงเบียดแผ่นกาละอ่อเฮยนะในแผ่นกาได้นะปิเซตีดพองเติร์ดแต่เจ็ดอรึงปึ๊บจะเจ็ดอรึงเหม็นยื่นสังคมธาวิธีนี้อาจสำหรับจานสุกรีบบ้านนะยื่นทวีกรรมมันสำหรับพวกไอ้เตยทวีจีจนขบัดพรุ่งตะวีแม่นให้เมียบานเรียบอาภิสัยจะมวยประธิดาบานคลายตัวจะพระสวามีให้แปรอมประกลริบบัลลังนกโกกาซินเอาตะวีกรุบกรองจีมวยในประธิดาเตี้ยหุยหุยมินในถ่ายยื่นอ๋อสอบแบบอย่างให้ปะทุยมันจะไปสอบสดายตีกนปุกยื่นคำสันซ้ำกำลังตุกในตีนี้วกหัดเตอร์หายดาวเปลนามวยยื่นสำหรับจันสุกเรียบานหายยื่นนังเตอร์นโกกาซินยื่นนังสำหรับพระองค์เจ้าแต่มาดองลูกอามาคือใส่กอหมกดาอาจทวีบานสำหรับตายตีแมนให้ลูกปุกมันอยู่ติดดังThank you.
នាងទៅតែមនុស្សថ្មីប្រហែលជាមិនដឹងពីច្បាប់អ្នកវាំងទេយើងមានច្បាប់មួយច្បាប់តែច្បាប់អីទៅព្រះមេមួយគឺរបស់ទីស្រឡាញ់ហើយពីរគឺស្វាមីមិនអាចប្រើរួមគ្នាបានទេអេអាខៀវខ្ចីអាខៀវខ្ចីហើយអាយមានអារម្មណ៍ដែរទេថាទេវតាអាណាថាទាំងពីរអ្នកនោះបាត់ទៅណាហើយមែនហើយយើងក៏យល់អញ្ចឹងដែរມັນឃើញលោករំភើយនិងលោកលំផាត់នោះទេមិនដឹងថាលោកលំផាត់ទៅនេះណាតាំងពីយើងប្រើវិធីធ្វើបាបទេវតាលំផាត់ឲ្យគេឈឺខ្លួនមួយរយៈពេលធំមកឯងគិតថាទេវតាលំផាត់ឈឺខ្លួនដែរទេអាបេងឡាវីអត់ទេខៀវខ្ចីដូច្នេះឯងត្រូវទៅជួយគិតថាត្រូវទៅជួយខែសក្រិះចាន់សក្រិះទេវបុត្រទាំងពីរនោះយ៉ាងម៉េចទៅអេចុះគិតធ្វើយ៉ាងណាទៅអើគិតឃើញហើយអញ្ចឹងចេះល្អទេអើអើយអើល្អបយ៉ាងដែរថាហើយត្រូវទៅចាត់ការទៅអើយពេញចិត្តទេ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 អាមានការអីហ៎ហេលោកលផាត់អត់ទេលោកលផាត់ភ្ញាក់ឡើងភ្ញាក់ឡើងអេហើយស្អីទៀតហើយហ៎ហើយបាត់ធូរអើយអើយទៅតែគេជាភ្លឺនេះឯងហ៎ហើយយើងកំពុងតែសម្លឹងមើលទៅទេវបុត្រច័ន្ទសុគ្រាថាពេលណាទៅដល់គ្រោះនេះមិនដឹងខ្យល់អីស្មើនឹងខ្យល់ប្រច័ណ្ឌទេនោះអីហេហើយព្រះធីតាលីឡាវឌីនោះដាត្រង់ជាព្រះជាយាដែលប្រច័ណ្ឌដូចជាសត្វខ្លាដាដឹងទេអូយអូយហាពេញចិត្តទេពេញចិត្តទេពេញចិត្តទេស្អាតទេលោកលំផាត់មើលចុះហីស្អីគេនោះហីខ្ចីខ្ចីពេញចិត្តទេពេញចិត្តទេពេញចិត្តទេចាអូអូយសោអីស្អីគេអីស្អីគេពេញចិត្តទេអីនេះអីបបកញ្ញាបង្ហាញម៉ូតឬមួយយ៉ាងវិញនេះស្អាតទេអូហូអើតើតើតើអង្គុយចុះអង្គុយចុះទៅអង្គុយចុះអីអង្គុយធ្វើស្អីហើយយើងជាអ្នកណាដឹកខ្លះទេហ៎នេះហើយយើងជាប្រាក់បៃតារបស់ទេវបុត្រខែសុគ្រាសដែលជាព្រះស្វាមីរបស់ឲ្យអ្នកណាគេហ៎របស់ព្រះធីតាអស្អីគេហ៎អីវីអូសង្ឃទេវីអូសង្ឃទេវីអើចង់បាទទេមែនហើយយើងសុំសួរបន្តិចលោកតាចាស់អូស្អីគេអញ្ចេះលោកអាម៉ាតចាស់ថាហេតុអីបានជាយើងត្រូវនាំគ្នាលូនចូលទៅព្រោះថាយើងនេះគឺជាព្រះមេដារបស់ទេវបុត្រខែសុគ្រាសណាហឺរូបពិតសម្លេងពិតល្អហើយហើយយើងមកនេះហើយយើងនឹងបានសួរម្ដងទៀតថានេះជាការពន្យាពេលមែនទេហ៎ពេលណាទើបយើងបានជួបនឹងកូនប្រុសរបស់យើងទៅហ៎អឺមែនហើយនិយាយទៅយើងនេះណាទាំងញ៉ាំទាំងគេងទាំងអង្គុយអូយយើងចុកពេញខ្លួនអត់ទៅហើយមែនហើយមែនហើយសោយសុកយើងក៏សោយសុកហើយសោយសុកលឹងអ៊ូអាប់អស់ទៅហើយយើងមិនតាន់ឃើញមកគូនរបស់យើងទេមែនហើយហាឬក៏ចង់ឲ្យយើងឈរនៅទីនេះយូរយូរយើងឈរចុកជើងដាក់វើយហើយតែហើយកន្លែងអង្គុយសិតតាមាសមែនទេហ៎គឺធំទលាយល្អណាស់អើចង់អង្គុយណាស់ហើយចង់អង្គុយណាស់អើយើងទាំងពីរអ្នកនេះណាជាឪពុកម្ដាយរបស់ទេវបុត្រខែសុគ្រាហើយយើងក៏មានសិទ្ធិអង្គុយកន្លែងខ្ពស់ខ្ពស់ដែរអើយើងជិះថង់មួយតើអើមែនហើយទៅថយចេញថយចេញយើងសុំអង្គុយបន្តិចបន្តិចណាស់យើងចង់អង្គុយបន្តិចអើក្រោកទៅក្រោកទៅក្រោកទៅអឺអើសប្បាយណាស់សប្បាយណាស់អឺសប្បាយគួរស្រួលណាស់ណ៎អឺយើងធំមកម៉ានទេណាទេហ៊ានចាប់គេដាក់ទុកសំពៅរួចហើយនេះទេគេចេញទៅអើអូយអត់ឈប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 ់អឺបាត់ទេបាត់ទេចាប់គេធ្វើអីអឺបាត់ដើរលេងហើយបាត់ដើរលេងហើយអឺបាត់ដើរលេងហើយអញ្ចឹងមិនកើតអឺសប្បាយណាស់សប្បាយណាស់អើទៅហើយទៅហើយThank you.
ព្រះធីតាព្រះធីតានោះគឺនោះគឺនគរអិនធបតបរីអូយខ្ញុំម្ចាស់នឹកដល់ក្លិនដីក្លិនស្មៅនឹកដល់ទឹកនឹកដល់ផ្ទះនគរអិនធបតបរីណាព្រះមេយើងក៏ដូចគ្នាយើងនឹកដល់ព្រះមេដាព្រះបិតារបស់យើងគ្មាននរណាដឹងថាយើងត្រឡប់មកវិញទេទីនេះស្ងប់ស្ងាត់ណាស់ទើបគ្មាននរណាមកទទួលអូនមិនអីទេសូមឲ្យតែយើងបានត្រឡប់មកព្រះនគររបស់យើងហើយជួបព្រះមេដាព្រះបិតាយើងទៅបានហើយតោះអើយឲ្យនាំយើងទៅណាហ៎នាំយើងទៅណាដេដេដេលេងយើងធ្វើអីបាត់មាត់ដើរទៅទៅដើរទៅលេងយើងលេងយើងលេងយើងទៅចាអើលេងយើងទៅចាប់យើងធ្វើអីលេងយើងទៅអឺបាត់មាត់អើយឡើងទូកទៅលេងយើងទៅលេងយើងទៅចាប់យើងធ្វើអីណែមានព្រះរាជបញ្ជាឲ្យពួកឯងចេញពីនគរអិនតបតបុរីប្រសើរជាងមានព្រះរាជបញ្ជាឲ្យកាត់ក្បាលពួកឯងចោលយល់ទេអូយណែទៅយើងនេះណាគឺជាព្រះមាតារបស់ទេពបុត្រខែសុគ្រីណាប្រាប់ឲ្យដឹងយើងជាបិតាយើងជាបិតាយើងជាបិតាណាបាត់បាត់ទៅបាត់ធោអើយទៅចុះទូកទៅលេងយើងទៅលេងលោកលោកអាមាតយើងចង់ជួបមុខកូនរបស់យើងសិនមិនបានទេហ៎លោកអាមាតលេងយើងទៅអូយលោកអាមាតទៅនាំចុះទូកទៅទៅលេងលោកអាមាតយើងទៅយើងចង់ជួបមុខកូនបិតាណាយើងជាបិតាអូយលេងទៅទៅយើងចង់ជួបមុខកូនចុះទូកទៅទៅអលឿនចុះទៅលោកអាមាត1 2 3 1 2 3អូហូអូហូពេញចិត្តទេពេញចិត្តទេអូអូអូអើអីលោកលផាត់លោកលផាត់មើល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 អូយអាលេចតែបន្តិចសោះហ៎ទេវបុត្រខែសុគ្រីនាំព្រះធីតាសខទេវីចូលព្រះនគរបានទៅហើយអើហើយចំណែកទោសៈមោហៈឪពុកម្ដាយថោកទាបនោះត្រូវគេនិរទេសបែបនេះតើដណ្ដាទៅបង្កបញ្ហាហាដណ្ដាទៅអុកលុកទេបបុតទៅមែនហើយអានេះព្រោះតែអូហូយអូអេទេវតាចាញ់បោកស្មៅទេវតាចាញ់បោកស្មៅទេវតាចាញ់បោកស្មៅអូយពុទ្ធរហើយចុះពួកឯងអូហូអានេះអាស្មៅពណ៌ក្រហមអាស្មៅខៀវខ្ចីអឺបែបនេះវាតើទៅជួបនឹងយើងហើយយ៉ាអូអូយ៉ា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 អូអូយ៉ាអាយ៉ាអាយ៉ាអូជួយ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 អាយ៉ាអូអូទៅអើយទៅអើយទៅអើយព្រះមេដាបុត្រមេដាបុត្រមកវិញហើយមេដានឹកដល់បុត្ររាល់ថ្ងៃរាល់យប់ណាសង្ឃទេវីបៃតាក៏ដូចគ្នាដែរខ្លាចបុត្រនេះទៅរកទុកលំបាកឃើញបុត្រត្រឡប់មកវិញបែបនេះបៃតានឹងមេដាសប្បាយចិត្តណាស់ព្រះពរខ្ញុំម្ចាស់តាមព្រះស្វាមីមកពីដែនឆ្ងាយបុត្របានឃើញរឿងរ៉ាវផ្សេងផ្សេងច្រើនណាស់តែគួរឲ្យស្ដាយណាស់ដែលចាន់សុគ្រីមិនបានមកជាមួយហេតុអីទៅខែសុគ្រីលោកប្រាប់ថាទៅរកបងប្រុសរបស់លោកឯងចុះលោកបានជួបលោកមកយឺតបន្តិចហើយយឺតមែនទេក្រាបទូលមែនហើយយើងទើបតែដេញឪពុកម្ដាយរបស់លោកចេញពីនគរអិនតបតបូរីមិញនេះឯងបងម៉ែយើងបកគេចែងប្រចាំเป็นសក្ខីវិញ្ញាណទេពជុតិកានបណ្ដាលនេះអើយអើយឈប់យើងប្រាប់ថាឈប់អើយស្អីគេចេះវ៉េឈប់ភ្លាមបញ្ជូនយើងទៅកំពង់ផែវិញហ៎ដឹងទេថាយើងជាអ្នកណាយើងជាព្រះមេដារបស់ទេវបុត្រខែសុគ្រីយល់ហើយនៅអឺហើយចំណែកយើងគឺជាឪពុកហ៎ឪពុកគឺជាបិតាហ៎បិតាស្គាល់ទេហ៎ល្ងងហ៎បិតាប្រែថាឪពុកហ៎ហើយជាឪពុកណាណែបងសុភើជូនយើងត្រឡប់ទៅវិញភ្លាមទៅបើមិនជូនទៅទេយើងស្រែកបែកបំពុកកយើងនឹងស្រែកមិនឈប់មានដឹងទេយើងត្រូវការទៅទៀមទាភាពកតញ្ញូរបស់កូនយើងទេពបុត្រខែសុគ្រីនេះណាជាកូនរបស់យើង
អើវាជាកូនរបស់យើងដូចគ្នាហ៎កូនរបស់យើងមែនហើយនាំយើងទៅភ្លាមទៅដឹងទេយើងត្រូវការឲ្យគេសងគុណភាពកតញ្ញូអើទៅឆាប់ឡើងនាំយើងទៅរកកូនភ្លាមទៅឆាប់ឡើងហើយវាត្រូវតែយើងបោះអាក្រាតវាជាកូនអាកតញ្ញូអើអបិក៏វាធ្វើអញ្ចឹងអបិក៏វាធ្វើអញ្ចឹងអើអើបោះបោះបោះហើយហើយទៅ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 អើអើអូយតាវាទៅទៅទៅចូលទៅចូលទៅចូលទៅមិនទៅមិនទៅចូលទៅចូលទៅទៅទៅក្នុងទៅលេងយើងចូលទៅយើងមិនទៅណាចូលទៅលេងយើងទៅពុកម៉ែខ្ញុំមកហើយខ្ញុំមកហើយពុកម៉ែពុកម៉ែណៃណាណែលោកលោកឃើញពុកម៉ែរបស់ខ្ញុំទេក៏មកសួរខ្ញុំអេចុះនាងវិញឃើញពុកម៉ែរបស់ខ្ញុំទេពុកម៉ែរបស់យើងជាអ្នកសំទានស្លៀកពាក់ខោអាវរហែករញ៉េរញ៉ៃអូយមិនដែរឃើញទេចុះនាងវិញធ្លាប់ឃើញពុកម៉ែរបស់ខ្ញុំទេមិនដែរឃើញទេមិនដែរឃើញទេចុះនាងណែនាងនាងធ្លាប់ឃើញពុកម៉ែរបស់ខ្ញុំទេពុកម៉ែរបស់ខ្ញុំគឺជាអ្នកសំទានខ្ញុំមិនដឹងទេខ្ញុំមិនដឹងទេចុះនាងវិញធ្លាប់ឃើញទេលោកអើយគ្មានអ្នកណាឃើញពុកម៉ែរបស់ខ្ញុំទេហ៎ពុកម៉ែពុកម៉ែណានីនាងឃើញពុកម៉ែរបស់យើងទេខ្ញុំមិនដែរឃើញទេពុកម៉ែរបស់យើងគឺជាអ្នកសំទានអូយមិនដែរឃើញទេចុះលោកមានឃើញទេនេះអើយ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 លោកលាប់ផាត់លោកលាប់ផាត់ជួយផងជួយផងជួយផងជួយខ្ញុំផងខ្ញុំមិនចេះហៅទឹកទេអើខ្ញុំក៏មិនចេះហៅទឹកដែរអេអីលោកលាផាត់អូយលោកលាផាត់អូជួយផងជួយផងអើយអរេគឺអាស្បៅតាពីនោះហើយវាធ្វើបាបយើងអរេឲ្យឆាប់ឡើងទៅឆាប់ឡើងទៅអើយឆាប់ឡើងឆាប់ឡើងអើយឲ្យលឿនឡើងទៅអូលឿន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 ឡើងទៅអូយយយយយយយអូអូជួយអើយឃើញទេឃើញទេលេងជាមួយនឹងពួកកាលេសតនហាមិនពិបាកទេទោះជាទេវតាក៏ដោយក៏ប៉ុន្តែលេងជាមួយពួកមនុស្សលោកយូយូទៅគឺថាកាលេសតនហាហ្នឹងវាចាប់ផ្ដើមតោងជាប់ហើយណាមែនហើយអាភិបស្អប់មិនប្រមាណទេប៉ុន្តែបើតនហាចូលទៅពាក់ព័ន្ធជាមួយណាវិវរហើយអូយយយយយយអូយអូយអូយអបិញក៏អញ្ចឹងអូយមិនគួរសោះហើយនេះអូយអើយអើយអាចទៅរួចទេហ៎អូយយ៉ាប់អើយអូអូយអើយអើបែរដែរហាកន្លេះអើយវាលេខជាមួយកន្លេះរបស់មនុស្សហ៎គឺថាសាមញ្ញសាមញ្ញតែបើតាមទៅវាជាប់ជាមួយនឹងបញ្ហាដឹងទេហើយស្អីទៅគឺវាមានតែកន្លេះហើយនឹងតណ្ហាជីវិតរបស់មនុស្សយើងបើវាពោពេញទៅដោយកលេសហើយនឹងតណ្ហាវាពោពេញទៅដោយភាពងងឹតងប់ងល់អើថាម៉េចហើយលោកចង់ធ្វើស្អីយើងនៅបញ្ជូនតណ្ហាទៅគ្រប់ដណ្ដប់កលេសតណ្ហារបស់ចានសុគ្រាអើទៀតហើយអូហូយអើគិតអាក្រក់ទៀតហើយអូហូយស្ងប់អារម្មណ៍ស្ងប់អារម្មណ៍អើស្លាប់ហើយស្លាប់ហើយអើយហើយយើងសុំសួរតាមត្រង់ណាពេលណាទៅឯងចាក់ចេញពីជីវិតយើងទៅណែលោកត្រូវទៅជាមួយយើងលោកត្រូវតែទៅតាមរបងប្រុសរបស់លោកណែហើយចុះវាមានពាក់ព័ន្ធអីជាមួយឯងត្រង់ណាទៅគឺយើងជាសមោទី2របស់លោកនោះអីព្រះស្វាមីស្អីគេThank you.
ខ្ញុំម្ចាស់ទើបតែឃើញព្រះស្វាមីរួចពីការងារទើបខ្ញុំម្ចាស់យកទឹកចាន់មកថ្វាយព្រះពរចាំខ្ញុំម្ចាស់រៀបចំថ្វាយណាព្រះពរមេដោះមើលនោះចុះស្អីគេអីនោះនាងមុកដានាងកំណាន់ថ្មីតើមេដោះមើលនោះណាស្អីគេអីនោះនាងមុកដាអ្នកកំណាន់ថ្មីតើអីអីចុះអ្នកណាប្រើឲ្យមកបំរើព្រះស្វាមីសោយទៅព្រះពៅហីថ្ងៃ15កើតខែ8ខ្ញុំធ្លាប់ទៅកាន់សិលនៅក្នុងព្រៃដើម្បីឧទ្ទិសបុណ្យកុសលឲ្យដល់ព្រះបិតាហើយអ្នកបុព្វបុរសរបស់យើងមេដាព្រះមេម្ចាស់រៀបចំគ្រឿងសក្ការៈបូជាទេវតាទៅយើងនឹងទៅកាន់សិលភាវនានៅបន្ទប់ព្រះព្រះមេម្ចាស់កុំខកចិត្តអីខែសុគ្រីបើលោកត្រូវការរកឪពុកម្ដាយជានៅឡើងទៅសុំព្រះបិតាឲ្យចេញព្រះរាជអង្ការតាមរកមាតាបិតាលោកណែយ៉ាងដឹងថាលោកនេះប្រាថ្នានៅក្នុងការសងគុណមាតាបិតាដូចជាបុត្រកតញ្ញូយ៉ាងនេះដូចជាមនុស្សមានបុណ្យតេញដែលមានបុណ្យស័ក្តិមានយុប៉ុន្តែគ្មានឱកាសធ្វើឲ្យពុកម្ដាយមានសេចក្តីសុខខែសុគ្រីស្អែកនេះចាំនៅឡើងទទួលថ្វាយព្រះបិតាឲ្យទ្រង់លើកលែងទោសឲ្យពុកម្ដាយលោកក្រៅពីយើងមិនអត់ទោសឲ្យមនុស្សថោកទាបពីអ្នកនោះហើយយើងថែមទាំងចង់កម្ចាត់ខែសុគ្រីទៀតផងព្រះអង្គក្រាបទូលប៉ុន្តែយើងដឹងថាលោកអាម៉ាត់ចង់ប្រាប់ថាខែសុគ្រីនោះគឺជាអ្នកជប់ជីវិតសង្ឃាធិវីរបស់យើងហើយជារាជបុត្រថ្លៃក្រាបទូលប៉ុន្តែបើព្រះអង្គទ្រង់ធ្វើអញ្ចឹងគឺជាការបំផ្លាញប្រតិយរបស់ព្រះធីតាសង្ឃាធិវីខ្លាំងណាស់ក្រាបទូលសង្ឃាទេវីគឺខ្ពង់ខ្ពស់ណាស់ចំណែកខែសុគ្រីរាជបុត្រថ្លៃគេជាមនុស្សអនាថាដែលមិនយល់ពីអ្វីទាំងអស់មិនសមនឹងបុត្ររបស់យើងទេយើងត្រូវតែកម្ចាត់គេចោលឃើញទេមេដីធ្វើបាបអាចែចប់ពុទ្ធោពុទ្ធោហើយការស្រឡាញ់គ្នាស្មោះស្ម័គ្រណាលោកសាងការបែកបាក់ឲ្យទៅគេណែសួរតាមត្រង់ណា
ការសាងការបែកបាក់នេះវាជាជំនាញរបស់លោកបែរនេះដរាបដាត់ដែលទេវបុត្រទាំងពីរអ្នកនៅរកក្របឃ្លីទៅបន្តឃើញទេជីវិតគឺខ្វះស្វាស្វែងក្តៅក្រហាយយ៉ាងនេះឯងហេមិនលើកលែងសូម្បីតែយ៉ាងម៉េចដែរអាប្រច័ណ្ឌអាស្រមោចជើងល្អយើងចង់ទៅឯងទៅជាមួយយើងរហូតទាំងយប់ទាំងថ្ងៃពេលដែលប្រពន្ធរបស់យើងនៅឯងចុះទៅដេកនៅក្រោមគ្រែពេលដែលប្រពន្ធរបស់យើងទៅកាន់សិលឯងឡើងមកដេកជាមួយយើងដេកទៅយើងនឹងរស់នៅដោយជីវិតរបស់យើងព្រះជាជាពូកែប្រច័ន្ទលេខ1របស់ទេវបុត្រច័ន្ទសក្រាមនៅត្រង់យាងទៅកាន់សិលនៅក្រៅនគរត្រង់ប្រហែលជាអបសុខឯកោហើយរងាគឺយើងត្រង់ប្រហែលជាផ្ទុំមនុស្សព្រោះខ្វះភាពកក់ក្ដៅរបស់ព្រះជាជាលីឡាវឌីគូឲ្យសំណោះនាងខ្លាំងណាស់ដែលនាងចិត្តបន់ធ្វើទៀនរហូតដល់ចៅព្រះស្វាមីឲ្យនៅកណ្ដោចកណ្ដែងណែម៉ាម៉ាខ្ញុំម្ចាស់ម្នាក់នេះនឹងធ្វើឲ្យព្រះស្វាមីកក់ក្ដៅរហូតដល់ខ្លាចជាភ្លើងណែអើយទៅនៅកន្លែងដែលលោកគួរទៅនៅប៉ុន្តែមិនមែនជានគរកាស៊ីនទេលោកឆាប់ទៅទៅអើឈប់ណាហេអើយហេនេះព្រះធីតាឈប់នេះយើងប្រាប់ថាឈប់ប្រយ័ត្នណាព្រះធីតាប្រយ័ត្នអើយហេព្រះធីតាប្រយ័ត្នឆាប់សក្រីអើស្លាប់ទៅឈប់ភ្លាមលីឡាវឌីព្រះធីតាព្រះធីតាប្រយ័ត្នលីឡាវឌីព្រះធីតាលោកអាម៉ាតព្រះអង្គមានកិច្ចការសំខាន់មែនទេបានចាឲ្យលោកមកតាមយើងទៅគាល់ទាំងយប់បែបនេះណែព្រះអង្គណាមានព្រះរាជបញ្ជាឲ្យយើងមកតាមលោកចូលទៅគាល់នៅបន្ទប់របស់ព្រះអង្គត្រង់នៅរងចាំឆាប់ចូលទៅទៅឆាប់ចូលទៅយើងនឹងចូលគាល់ព្រះអង្គលីឡាវឌីប្រយ័ត្នណាឈប់អូយអូអូលីឡាវឌីអើយព្រះធីតាព្រ
្រះធីតាម្ចាស់លីឡាវឌីព្រះធីតាប្រយ័ត្នព្រះធីតាលីឡាវឌីព្រះធីតាលីឡាវឌីព្រះធីតាព្រះធីតាលីឡាវឌីលីឡាវឌីលោកឆាប់ទៅទៅយើងសម្រាប់សត្វមានជីវិតនៅថ្ងៃដែលយើងកាន់សិលនេះគឺវាមានបាបណាស់ទៅហើយយើងមិនចង់សម្រាប់លោកទៀតទេព្រះធីតាម្ចាស់មិនបាច់មកហាមយើងទេមេដាស់ឃើញហើយតើថាចន្ទសក្រិះក្បត់ចិត្តពីស្នេហាដែលយើងមានប៉ុន្តែយើងមិនដឹងថានាងណែលោកមិនដឹងថានាងប៉ះអាក្រក់លើលោកព្រោះតែលោកមានអារម្មណ៍លើនាងមែនទេមែនទេទៅទៅចាក់ចេញពីនគរកាស៊ីនទៅយើងហើយនឹងលោកអស់ស្អីនឹងគ្នាហើយលីឡាវឌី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 មិនក៏ងងឹតយ៉ាងនេះមិនក៏គ្មានដុតភ្លើងអីសោះអញ្ចឹងក្រាបទូលព្រះអង្គទ្រង់ត្រាស់ឲ្យគេហៅទូបង្គំទូបង្គំមកតាមរៀបបញ្ជាឲ្យក្រាបទូលក្រាបទូលព្រះអង្គហើយសុគ្រីនេះឯងចូលមកសម្រាប់យើងហ៎ព្រះអង្គគឺទូលបង្គំទេគឺទូលបង្គំណាស់ក្រាបទូលឯងប្រហើនណាស់ព្រះអង្គគឺទូលបង្គំទេក្រាបទូលស្ដាប់ទូលបង្គំសិនខាងក្រៅមានអ្នកណាខ្លះមានរឿងអីទៅក្រាបទូលអើខែសុគ្រីវាលបចូលមកក្នុងដំណាក់របស់យើងចង់សម្រាប់យើងណាទូលបង្គំទោះរបស់លោកត្រូវកាត់ក្បាលប៉ុន្តែនេះយើងយល់ដល់លោកដែលលោកធ្លាប់ជប់ជីវិតកូនស្រីរបស់យើងយើងនឹងប្រគល់ជីវិតឲ្យលោកវិញចុះព្រះអង្គនាយរទេសខែសុគ្រីចេញពីនគរអិនតបតបុរីទៅក្រាបទូលគឺទូលបង្គំអេទីបំផុតវាពិតដូចជាយើងគិតមែនអាណិតដល់ទេវបុត្រទាំងពីរអ្នកនេះដល់ហើយធ្វើអំពើល្អយូរមកហើយតែមិនដែលបានទទួលផលកម្មអ្វីសោះអើយមនុស្សធ្វើអំពើល្អទៅសាងអំពើអាក្រក់ធ្វើស្អីទៅហ៎អំពើល្អ
ពេលដែលធ្វើទៅហើយវានឹងផ្ដល់ផលដល់ជីវិតដ៏ល្អប៉ុន្តែទេវបុត្រទាំងពីរនាក់មានគំនិតខុសដែលធ្វើឲ្យក្របឃ្លីទឹកបាត់ពីឋានសួគ៌គឺសាកសពហើយដែលទទួលកម្មពៀទាំងពីរកាយវិការនោះប៉ុន្តែវាល្អរឿងមួយណាហ៎អេហើយល្អយ៉ាងម៉េចទៅហ៎ដែរអំពើអាក្រក់ដែលលោកធ្វើទៅនោះណាវាមានរឿងល្អល្អលេញឡំណាហឺរឿងល្អល្អល្អយ៉ាងម៉េចទៅហ៎មួយគឺល្អពីរគឺទេវបុត្រទាំងពីរចេញទៅរកក្របឃ្លីទឹកក្របឃ្លីទឹកអីធ្វើល្អហើយនៅធ្វើវត្តស្អុយដល់ហើយដល់អូយអានេះវាជាការពិតព្រះមេដាបាត់មិនជឿទេថាខែសុគ្រីអក្រក់ថោកទៀតគឺអាចធ្វើគុតព្រះបិតាបាននោះព្រះមេមេដាក៏មិនជឿដែរប៉ុន្តែការជឿបែបនេះមេដាមិនអាចយកអ្វីមកពាំងបានល្អបំផុតបិតារបស់បុត្រត្រូវយល់ពីអំពើល្អរបស់ខែសក្រិះនៅពេលក្រោយបើមិនអញ្ចឹងធ្លាក់ក្បាលពីលើស្មាហើយបុត្រព្រះមេដាព្រះមេដាជួយបុត្រផងពេលមានកម្មមានគ្រោះមិនដោយអ្វីហួសទៅទម្រាំតែមានការកែប្រែខុសទិសមានការព្រាត់ប្រាស់ពីគ្នាព្រោះតែគ្រោះកម្មត្រូវអត់ធ្មត់ណាកូនសង្ខតិវីអត់ធ្មត់ទៅណាយើងមិនយល់សោះហេតុអីបានជាព្រះអង្គចោទប្រកាន់លោករួចហើយដេញលោកចេញពីនគរយើងមិនយល់ទេតែយើងនេះយល់ច្បាស់ណាស់ព្រោះតែយើងទូចទៀបបែបនេះឯងព្រមនឹងសង្ខតិវីដូចជាមេឃនឹងដីគ្មានអ្វីសាសំនោះទេយើងនៅតែគិតមិនយល់ដដែលថាហេតុអីពីព្រោះទឹកចិត្តរបស់មនុស្សវាច្បុកច្បល់ណាស់នេះនៅពេលដែលឯងធំឡើងឯងនឹងបានដឹងហើយថាមនុស្សវាយ៉ាងម៉េចតើតើกำกระแทกเหมือนแย่ดอยกำปีบ้านตะตูลยอโดยบบใบเรื่องคือตรึกตอกสลบเจ็งปรดปราจอลปจุบอกบอกนอมพลอยเตยทเวอออยดัดจัดอาลออาลัยนึกใต้มันจะไอขอมดาเติมมุกระเลียบบ้านដេកស្លាប់ចោលត្រូវរងកម្មពីអនាថាម្ដងទៀតពីពេលនេះតទៅលែងមានហើយមាសពេជ្រកែវកងបងសុំលាហើយលាអស់មួយជីវិតពីចកលាឡាត់ឈួកັບមើងកាន់នៅនេះលោកយំធ្វើអីយើងមិនមានលៀបមិនមានយួរមិនមានអង្វាយអីទេមិនមានក្រែផ្ទុំអីឲ្យឯងទៀតទេឯងទៅណាក៏ទៅទៅយើងទៅមិនបានទេហេតុអីទៅថ្ងៃដែលលោកគ្មានអ្នកណាយើងត្រូវទៅនៅជាមួយលោកស
បីជើងទៅរបស់លោកនៅទីនេះអេហើយយើងធុញដឹងអាប្រច័ន្ទហេទេវបុត្រមានតួនាទីចាំធ្វើបាបច័ន្ទសុគ្រាហើយមករយៈក្រោយបើនេះវាដូចជាផ្ដល់ផលប្រយោជន៍ឲ្យទេវបុត្រពេកហើយហើយលោកស្គាល់ពាក្យថាប្រែប្រួលដែរឬទេហ៎អឺហើយប្រែប្រួលអីប្រែប្រួលយ៉ាងម៉េចទៅអូហើយលោកកាលពីមុនជាទេវតាតែលោកបានទទួលបញ្ជាពីព្រះអិនឲ្យធ្វើតាមបញ្ជានៅឋានមនុស្សលោកទើបលោកប្រែប្រួលទៅជាមនុស្សលោកហើយយ៉ាងម៉េចទៅអាគឺលោកធ្វើអាក្រក់ដោយមិនចេះខ្មាស់ចំពោះបាបនោះអីយើងនិយាយហឺមែនហើយកាយវិការរបស់លោកនេះណាដឹងទេដឹងទេថាវារងទុក្ខវេទនាប៉ុណ្ណារងទុក្ខវេទនាស្អីទៅហឺនោនោះណាមើលទៅឃើញទេអុយព្រះធីតាព្រះធីតាទ្រង់សម្រេចព្រះទ័យដេញព្រះស្វាមីចេញពីនគរកាស៊ីនហើយសំទ្រង់គុំក្រំព្រះទ័យទៀតអីព្រះមេព្រះធីតាម្ចាស់យើងស្អប់ចិនសក្រិះណាយើងនឹងទៅកាន់សិលអស់មួយជីវិតហើចឹងក៏ដូចគ្នាចឹងនឹងកាន់ភេទព្រហ្មចារីអស់មួយជីវិតពុទ្ធោព្រះធីតា